ប៉ុពេលវេលោឲ្យមានកិច្ចប្រជុំបន្តជំវិញការវាយប្រហាររបស់អ៊ុយក្រែនលើទីក្រុងដូណេតឯកអគ្គរដ្ឋទូតរបស់រុស្ស៊ីប្រចាំអង្គការសហប្រជាជាតិលោកឌីមិត្រីបូយ៉ាងស្គីបានប្រកាសកាលពីល្ងាចថ្ងៃអង្គារថាទីក្រុងមូស្គូបានสนับสนุนកិច្ចប្រជុំវិសាមញ្ញនៃក្រុមប្រក្សាសន្តិសុខអង្គការសហប្រជាជាតិជាបន្តដើម្បីដោះស្រាយការវាយប្រហាររបស់អ៊ុយក្រែនលើទីក្រុងដូណេតនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន RT នាថ្ងៃពុធទី8ខែវិច្ឆិកាឆ្នាំ2023ដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូនៅលើ Telegram និងចុច join ជាការស្រេច នៅព្រឹកថ្ងៃដដែលទីក្រុងមូស្គូលបានទទួលរងការវាយប្រហារដោយមីស៊ីលជាច្រើនដងពីกองកម្លាំងរបស់ទីក្រុងគៀវដែលបានបណ្ដាលឲ្យមានការខូចខាតយ៉ាងធ្ងន់ធ្ងរដល់ទីតាំងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលសំខាន់ៗមួយចំនួនទន្ទឹមនឹងនោះមានមនុស្សយ៉ាងហោចណាស់20នាក់ត្រូវបានស្លាប់នៅក្នុងការវាយប្រហារនោះ ដែលជាតួលេខ1ត្រូវបានគេរំពឹងថានឹងកើនឡើងនេះបើយោងតាមការឲ្យដឹងពីក្រមមន្ត្រីក្នុងតំបន់លោកបូយ៉ាន់ស្គីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយនៅលើទេលីក្រាមថាយើងបានស្នើសុំកិច្ចប្រជុំបើកចំហជាបន្តនៃក្រមប្រឹក្សាសុនតិសុកអង្ការសហប្រជាជាតិតេតោងទៅនឹងការវិប្រហានៅថ្ងៃនេះដោយកងកម្លាំងទីក្រុងគៀវលើទីក្រុងដូនេតដែលកិច្ចប្រជុំនេះត្រូវបានគេរំពឹងថា នឹងធ្វើឡើងនៅរសៀលថ្ងៃពុទ្ធសប្តាហ៍នេះយោងតាមមេដឹកនាំនៃសាធារណរដ្ឋប្រជាធិបតេយ្យដូណេកលោកដេនីសពូស្លីនបានគូសបញ្ជាក់ថាការវាយប្រហារដោយប្រព័ន្ធគ្រាប់រកែកប្រភេទ하 යි ម៉ាដែលផលិតដោយសហរដ្ឋអាមេរិកនៅលើទីក្រុងដូណេកបានកើតឡើងជារលកទី3ហើយសូមជម្រាបថាគិតមកដល់ពេលនេះสงครามរំរាយរវាងរុស្ស៊ីនិងអ៊ុយក្រែនបានអស់បម្លាយអស់រយៈពេល625ថ្ងៃហើយ ដោយបដិដាល់ឲ្យទីហ៊ាននឹងជនស៊ីវិលខ្មែរជាប្រស្រ័យទាំងសងខាងរອບមើលអ្នកបានស្លាប់នឹងរងរបួសគណៈហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់អាកាសំខាន់ៗជាច្រើនទៀតរោងការខ掘ខាត់សូមអគុណចំពោះការគាំទ្រ Top News